មានយប់មួយមិត្តភក្តិរបស់ខ្ញុំម្នាក់ប្របួលខ្ញុំទៅដើរលេងកែវក្រោយពីផឹកបានពីរបីកំប៉ុងខ្ញុំស្ទាបកប៉ៅរបស់ខ្ញុំស្រាប់តែអត់ឃើញទូរស័ព្ទដៃខ្ញុំហ่มមើលនៅលើតុកនៅលើកៅអីទៅបន្ទប់ទឹកគប់កន្លែងទាំងអស់នៅក្នុងបារហ្នឹងប៉ុន្តែអត់ឃើញទូរស័ព្ទរបស់ខ្ញុំសោះជម្រើសចុងក្រោយខ្ញុំក៏យកទូរស័ព្ទរបស់មិត្តភក្តិរបស់ខ្ញុំហ្នឹងទេច្រើនដងអត់មានអ្នកលើកខ្ញុំចង់អស់សង្ឃឹមហើយគិតថាបែរជាមានគេយកទៅបាត់ហើយប៉ុន្តែលើកចុងក្រោយហ្នឹងខ្ញុំទេទៅពេលលើកហើយប៉ុន្តែអត់មានអ្នកឆ្លើយតបជាមួយខ្ញុំទេឮសូរសំឡេងមនុស្សខ្ញុំខំសុំគេផងនិយាយលួងផងកំៀមហៅប៉ូលីសផងអីផងក៏គេមិនឆ្លើយតបជាមួយខ្ញុំវិញស្រាប់តែពេលហ្នឹងវាសើចតែពេលអញ្ចឹងខ្ញុំស្រឡាំងកាំងនៅនឹងបណ្ដោយក្រោយពីសើចមកសទូហើយក៏វាបិទទូរស័ព្ទទៅហើយព្យាយាមទេទៅទៀតក៏វាឡើងលើកខ្ញុំថាទូរស័ព្ទហ្នឹងចោលតែប៉ុណ្ណឹងហើយក្រោយពីមានរឿងហ្នឹងមកខ្ញុំក៏ឡើងនៅផឹកទៀតដែរពួកម៉ាក់ខ្ញុំអីហ្នឹងក៏សម្រេចថាត្រឡប់ទៅផ្ទះវិញប៉ុន្តែនៅពេលដល់ផ្ទះអ្វីដែលចម្លែកតលតែមែនតែនហ្នឹងគឺខ្ញុំឃើញទូរស័ព្ទរបស់ខ្ញុំនៅលើខែក្នុងបន្ទប់របស់ខ្ញុំ